ចង់វឹកហាត់គណិតវិទ្យាបងអាចចូលមកក្នុង website របស់គ្រូបានហើយ website នេះគឺយើងអាចចូលមកធ្វើការអនុវត្តលំហាត់ quiz ណាបាទអញ្ចឹងលំហាត់ quiz យើងចូលមកក្នុងប្រព័ន្ធនឹងមកបាទយើងឧទាហរណ៍យើងចុចទៅបាទឧទាហរណ៍ណាបាទអញ្ចឹងខុសត្រូវវាចេញមកឲ្យយើងឃើញណាបាទហើយក៏វាមានចម្លើយលម្អិតក្នុងនេះដែរអញ្ចឹងបន្តទៀតយើងចង់មើលចម្លើយយើងមើលលំហាត់បន្តទៀតមកបាទអញ្ចឹងឬគូបអីហោហាយអញ្ចឹងណាបងណាបាទអញ្ចឹងយើងចុចតាណាចុចទៅឲ្យតែយើងកណនាមុននឹងយើងចុចយើងកណនាសិនហើយយើងចុចបញ្ជូនចម្លើយមកបាទវាខុសត្រូវវាប្រាប់ឲ្យយើងស្រាប់ជាក់ស្ដែងបាទអញ្ចឹងលំហាត់ទាំងអស់ហ្នឹងមានរយៈពេលប្រហែលជា2ម៉ោងហើយបងអាចវឹកហាត់ទៅពូមាន100លំហាត់ហើយ100បន្ទុកបាទបាទអញ្ចឹងបងអាចចូលសិក្សាបានហើយចាំគ្រូផ្ញើ link ជូនណាបាទអញ្ចឹង website ហ្នឹងគឺ website ឈ្មោះ website quiz kh.net របស់គ្រូនេះបាទអញ្ចឹងចាំគ្រូផ្ញើ link ជូនណាបាទអរគុណច្រើនបងប្អូនណែ។